បាទនេះជាទិដ្ឋភាពភ្នំកំពង់ត្រាចដែលជារមណីយដ្ឋានទេសចរណ៍មួយនៅក្នុងខេត្តកំពតដែលបងប្អូនប្រជាពលរដ្ឋបានអញ្ជើញមកទស្សនាកំសាន្តជាច្រើនកកនៅក្នុងស្រុកកំពង់ត្រាចខេត្តកំពតនិងជាកន្លែងមួយសម្រាប់ប្រជាពលរដ្ឋលំហែកាយកំសាន្តព្រមទាំងជាកន្លែង សម្រាប់ផលិតករផលិតខ្សែភាពយន្តខ្មែរបុរាណក៏ដូចជាខ្សែភាពយន្តសម័យទំនើបផងដែរនោះដោយសារនៅក្នុងក្រុងភ្នំនេះមានរូងជាច្រើនដែលងាយស្រួលក្នុងការថតជាខ្សែរឿងរចនាបុរាណក៏ដូចជាសម័យបាទ Người bán sư xâm lấy sát sát lạc như vậy. Rồi kinh trìa hiếp rầy. Bà hãy bán sư hiếp rầy. Rồi bán sư hiếp rầy. Rồi bán sư hiếp rầy. Các sĩ có các bán dân châm nơi các bài đồng bọn này không đài.